បាទជារបងខ្ញុំឈ្មោះកាបុលឡោះជាអ្នកគ្រប់គ្រងឬហៅថាហកិននៅភូមិជាទីផ្លោះខំប្រិឆ្មានត្រកលងខេត្តរាជេសខ្ញុំបាទខ្ញុំបកស្រាយសំណួរដែលថារៀបអភិភិពាជាមួយនឹងភាពខុសគ្នាឬក៏សាសនាខុសគ្នាសាសនាប្រពុតនិងហើយនៃសាសនាអ៊ីស្លាមតើយើងត្រូវឧទាហរណ៍ថាមានដំណោះស្រាយយ៉ាងម៉េចក្នុងការទំនាក់ទំនងល្អជាមួយគ្នាហើយបរោះល្អត្រូវធ្វើយ៉ាងដូចមួយដាច់នៅពេលយើងមានការចំនួនឆ្លោះទោះតែគ្នាអញ្ចឹងក្នុងនៃបកស្រាយខ្ញុំបាទខ្ញុំសូមបកស្រាយខាងផ្នែកខាងសាសនាអ៊ីស្លាមយើងជាអ្នកគ្រប់គ្រងអញ្ចឹងទៅដល់នេះទៅភាពខុសគ្នារវាងសាសនាក៏ដោយហើយតែចូលក្នុងសាសនាអ៊ីស្លាមយើងត្រូវដំណោះស្រាយតាមសាសនាអ៊ីស្លាមព្រោះសាសនាអ៊ីស្លាមមានគេហៅថាហុកនោះមានន័យថាតាមភាសាអារ៉ាប់គេហៅថាសិទ្ធផ្ដោសិទ្ធទៅវិញទៅមកមានន័យថាការផ្ដោសិទ្ធទៅវិញទៅមកនឹងហើយជាការដំណោះស្រាយល្អបំផុតសម្រាប់សាសនាអ៊ីស្លាមរបស់ខ្ញុំបងប្អូនគ្នានេះហើយមួយទៀតគឺហាក់នឹង 50% នៃបរិសុទ្ធនិង 50% នៃស្ត្រីអញ្ចឹងមានន័យថាផ្ដោសិទ្ធទៅវិញទៅមកនោះហើយជាការជាដំណោះស្រាយមួយដែរអញ្ចឹងទៅការឧទាហរណ៍ថាខ្លួនខ្ញុំឬជាបុគ្គលរបស់ខ្ញុំផ្ទាល់ជាសាសនាអ៊ីស្លាមហើយខ្ញុំទៅយកគ្រូសាខាងផ្នែកប្រពន្ធអីអញ្ចឹងខ្ញុំមានការឆ្លោះទាស់តែគ្នាអញ្ចឹងការឆ្លោះទាស់តែគ្នាទីមួយយើងចេះផ្ដល់សិទ្ធិគ្នាទីមួយយើងចេះផ្ដល់សិទ្ធិគ្នាទីពីរយើងចេះទ្រាំគេហៅថាសុបារមានន័យថាការអត់ធ្មត់រវាងកំហឹងរបស់យើងការអត់ធ្មត់រវាងកំហឹងរបស់យើងអានោះហើយជាឧទាហរណ៍ថាកំហឹងខ្លាំងនោះយើងអាចចាក់ចេញមួយរយៈក្នុងពេលមួយរយៈដែលយើងកំពុងតែខឹងខ្លាំងអញ្ចឹងការដំណោះស្រាយរបស់អ៊ីស្លាមគឺអញ្ចឹងហើយអត់មាន